សួស្តីយុវជនទាំងអស់គ្នានៅថ្ងៃទី16 17និង18ខែសីហាយើងនេះ NEA នឹងរៀបចំនៅពិព័រណ៍ការងារនិងមគ្គុទ្ទេសក៍អាជីពនៅផ្សារទំនើប Eon 2 Eon សែនសុខហើយបើសិនជាបងប្អូនយុវជនទាំងអស់គ្នាចង់ស្វែងរកការងារធ្វើឬក៏ចង់ធ្វើកម្មសិក្សាការងារនិងចង់ចូលរួមទស្សនានៅអាជីពការងារផ្សេងៗរបស់ក្រុមហ៊ុនធំៗជាច្រើនដែលនឹងចូលរួមតាំងបង្ហាញនៅថ្ងៃនោះអាចត្រៀម CV ក៏ដូចជាត្រៀមខ្លួនដើម្បីចូលរួមនៅក្នុងកម្មវិធីនោះទាំងអស់គ្នានៅក្នុងកម្មវិធីពិព័រណ៍ការងារនិងមគ្គុទ្ទេសក៍អាជីពនៅថ្ងៃនោះគឺនឹងមានការសម្ភាសការងារដោយផ្ទាល់ពីក្រុមហ៊ុនធំៗដែលនឹងចូលរួមតាំងបង្ហាញនៅឱកាសការងាររបស់ខ្លួនរួមជាមួយនឹងតម្រូវការជ្រើសរើសកម្លាំងពលកម្មរបស់គាត់អញ្ចឹងបងប្អូនក៏ដូចជាយុវជនដែលមិនទាន់មានការងារធ្វើឬកំពុងតែចង់បានការងារធ្វើអាចរៀបចំនៅ CV រៀបចំនៅ cover letter ដើម្បីទៅចូលរួមទស្សនានៅឱកាសការងារដែលអ្នកពេញចិត្តហើយនឹងអាចដាក់ពាក្យសម្ភាសន៍ដោយផ្ទាល់ជាមួយតំណាងក្រុមហ៊ុនដែលខ្លួនឯងពេញចិត្តតែម្ដងអញ្ចឹងកុំភ្លេចណាចូលរួមដោយសេរីនៅថ្ងៃទី16 17និង18ខែសីហាខាងមុខនេះ